ខ្លះៗអំពីកោះសមុយទីកន្លែងវឹកហាត់របស់ក្រុមជម្រើសជាតិឈុត22ឆ្នាំរបស់កម្ពុជាត្រៀមស៊ីហ្គេមកោះសមុយគឺជាកោះដ៏ធំលំដាប់ទី2នៅប្រទេសថៃដែលមានផ្ទៃដី 228.7 គីឡូម៉ែត្រការ៉េហើយមានប្រជាជនចំនួន 70,000 អ្នកជាងនៅទីនោះអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺកោះសមុយមានសាលាបាល់ទាត់មួយដែលមានឈ្មោះថា Football for All Nation ដែល Football for All Nation នេះគឺបើកទូលាយសម្រាប់ក្រុមទូទាំងពិភពលោកក៏ដូចជាគ្រប់ជាតិសាសន៍តែម្ដងសម្រាប់ធ្វើការវឹកហាត់នៅទីនោះហើយថ្មីៗនេះក្រុម Paris Saint-Germain ដែលជាក្លឹបបាល់ទាត់របស់បារាំងនោះក៏មានក្រុមយុវជនរបស់ខ្លួនកំពុងតែធ្វើការហ្វឹកហាត់នៅទីនោះផងដែរហើយយើងឃើញថាមិនមែនតែការប្រមូលផ្ដុំនេះបើកសម្រាប់តែប្រទេសក្នុងតំបន់អាស៊ីឬមួយអាស៊ីនោះទេគឺគ្រប់ជាតិសាសន៍នៅទូទាំងពិភពលោកក៏ធ្លាប់ធ្វើការបោះជំរំហ្វឹកហាត់នៅទីនោះហើយប្រទេសកម្ពុជាយើងក៏សម្រេចចិត្តថាបោះជំរំហ្វឹកហាត់លើកទី1នៅប្រទេសថៃគឺកោះសមុយជាមួយនឹងសាលាបាល់ទាត់ Football for All Nation សម្រាប់សីតុណ្ហភាពនៅទីនោះក៏មិនខុសឆ្ងាយពីប្រទេសកម្ពុជាយើងដែរគឺអាចល្មមនឹងកីឡាករកម្ពុជាយើងត្រៀមខ្លួនសម្រាប់ការហ្វឹកហាត់ផ្សេងៗក៏ដូចជាមានការប្រកួតប្រជែងជាមួយនឹងក្រុមនៅទីនោះផងដែរគួររំលឹកផងដែរថាក្រុមកីឡាករទាំង30នាក់របស់កម្ពុជានឹងធ្វើដំណើរទៅកាន់ប្រទេសថៃកោះសមុយនេះនៅថ្ងៃទី27ខែកុម្ភៈធ្វើការហ្វឹកហាត់2សប្តាហ៍នៅទីនោះរហូតដល់ថ្ងៃទី15មីនាហើយត្រឡប់មកប្រទេសកម្ពុជាវិញនឹងកាត់នៅសល់ត្រឹមតែ20នាក់សម្រាប់លេងស៊ីហ្គេមដោយមិនមានកីឡាករលើសអាយុនោះទេយើងសង្ឃឹមថាពួកគេនឹងប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីប្រជែងតំណែងបានប្រកួតក្នុងព្រឹត្តិការណ៍ដ៏ប្រវត្តិសាស្ត្រកម្ពុជាធ្វើជាម្ចាស់ផ្ទះមួយនេះ